្រោះវឹកប្រវែកនៅដោយបឹងព្រែកមានវងត្រៀបត្រាប្រឹងព្រួតចាប់ត្រីធ្វើជាអាហាររូបវានេះណាដូចទាចំតុងក្មេងច្រើនអាត្មាពុំតាន់ដឹងការដែលក្មេងនៅល្ងងឃើញសัตว์ប្រវឹកហើយទឹកកំពុងក្មេងនៅឆោតល្ងងច្រឡំថាទា